បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញតិចនិចក្នុងការស្វែងរក event ផ្សេងៗនៅក្នុងFacebook តែម្ដងណាជាធម្មតា event ផ្សេងៗឬក៏យើងហៅថាព្រឹត្តិការណ៍អញ្ចឹងយើងអាចចូលរួមបានឬក៏យើងចូលរួមមិនបានយើងអាចមើលទៅតាមពេលវេលាព្រោះនៅ event គេប្រាប់ទីកន្លែងហើយនឹងពេលវេលាអញ្ចឹង event ខ្លះអ្នកអាចចូលរួមបាន free ហើយបានធ្វើ networking ឬក៏បានទៅសិក្សាបន្ថែមឬក៏អីចឹងទៅអូខេអញ្ចឹងសូមចាំមើលទាំងអស់គ្នាណាហើយបើសិនបើអ្នកមិនទាន់បាន like page Rean Computer101 សូមជួយ like page ផង Rean Computer101 ហើយនឹង subscribe ផងណាអូខេហើយបើសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលទាក់ទងនឹងរបៀបស្វែងរកការងារនៅលើ Facebook ខ្ញុំដាក់ link description ចូលមើលអាចចូលមើលបន្ថែមបានណាអូខេឥឡូវយើងចូលទៅកាន់ Facebook ទាំងអស់គ្នាអូខេអញ្ចឹងនៅទីនេះដើម្បីធ្វើការស្វែងរក event មួយអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាចូលមកកាន់tab មួយនេះគឺដូច setting អញ្ចឹងសញ្ញា3ឆ្នូតនេះដូចនៅលើ Samsung ឬក៏នៅលើ Android គឺមានលក្ខណៈស្តៀងតែនៅផ្នែកខាងលើអញ្ចឹងទៅហើយអ្នកមករោមពាក្យថា event នេះឃើញទេយើងឃើញមាន event ចិត្ត memory ឃើញមាន event អញ្ចឹង event នេះជាព្រឹត្តិការណ៍ផ្សេងៗដែលគេនឹងធ្វើការរៀបចំនៅថ្ងៃណាមួយជាក់លាក់អីចឹងទៅអញ្ចឹងឧទាហរណ៍នេះយើងអាចរក event nearby ភ្នំពេញ nearby អីយើងអាចរកនៅកន្លែងណាមួយយើងអាចធ្វើការស្វែងរកបានណា event ហ្នឹងអញ្ចឹងឧទាហរណ៍យើងនៅភ្នំពេញអញ្ចឹង event nearby ភ្នំពេញអញ្ចឹងទៅនេះនៅនេះ CJCC នេះវាការចែកម្លែកការហូបចូលជំងឺបរទេសអីចឹងទៅនេះឧទាហរណ៍វាកៃសិននៅ CJC អញ្ចឹងទៅនេះអាចធ្វើការមើលបន្ថែមនេះថ្ងៃ29 30អីចឹងទៅហើយអាចមើល description មើលពីណានឹងចូលរួមអីចឹងទៅអាចធ្វើការ invite friend អីឬក៏ share អីបានបន្ថែមទៀតនៅក្នុងហ្នឹងអញ្ចឹងយើងមានខុសនេះនៅនេះគេដាក់តម្លៃ$100អញ្ចឹងទៅ event ខ្លះគឺអត់ឆាយឬក៏អីទេវាអាស្រ័យទៅតាម event នៃការរៀបចំរបស់គេណាហើយនៅខាងក្រោមនេះក៏មានដែរឃើញយើងមាន event មានស្អីផ្សេងៗជាច្រើនដែលអ្នកទាំងអស់គ្នាអាចមើលបន្ថែម interested អ្នកអាចចុច interest ទៅមានន័យថាអ្នកចូលរួមឬក៏អីចឹងឬក៏អ្នកអាចធ្វើការ share នៅ event ហ្នឹងទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនបន្ថែមទៀតចឹងនៅក្នុងនេះមានច្រើនប្រភេទណា event អូខេហើយនៅក្នុងទៀតសតឧទាហរណ៍អ្នកចង់ដឹងថាស្អែកមាន event អីខ្លះអ្នកអាចធ្វើការ check មើលតាម sort by day អីបានទៀតឃើញទេ this week នៅក្នុងសប្តាហ៍នេះឬក៏ this weekend ចុងសប្តាហ៍នេះអីគឺមានមកទាំងអស់តែម្ដងអ្នកអាចធ្វើការចូលមើលបន្ថែមទៅតាមចំណង់ចំណូលចិត្តឬក៏ next week អីឬក៏អ្នកទាំងអស់គ្នាអាចជ្រើសរើសពីថ្ងៃណាដល់ថ្ងៃណាអីចឹងទៅណាអញ្ចឹងអ្វីដែលសំខាន់គឺអ្នកអាចធ្វើការ filter បានណានេះទីតាំងទី1គឺ event ហ្នឹងធ្វើនៅណាអ្នកចង់ដឹង event នៅកន្លែងណាទី2គឺអាច view by day នេះថ្ងៃណាថ្ងៃនេះស្អែកឬក៏សប្តាហ៍នេះចុងសប្តាហ៍នេះអីអាចធ្វើការមើលបន្ថែមបានតែម្ដងអញ្ចឹងនៅពេលហ្នឹងអ្នកអត់ខកខាននៅក្នុងការចូលរួម event ផ្សេងៗដែលសម្រាប់ជួយបង្កើននៅចំណេះដឹងឬក៏ networking ឬក៏ business របស់អ្នកទាំងអស់គ្នាទេគឺអ្នកទាំងអស់គ្នាមានឱកាសច្រើនមែនទែននៅក្នុងសម័យបច្ចេកវិទ្យាឬក៏សម័យ social media ឬសង្គមនេះអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាមិនភ្លេចចូលរួម event ផ្សេងៗទេហើយយើងធ្វើការចូលរួម event ណាដែលអ្នកទាំងអស់គ្នាចាប់អារម្មណ៍សូមជួយធ្វើការចូល event ទាំងអស់គ្នាទៅហើយនៅក្នុងនេះខ្ញុំគ្មានអីបន្ថែមទេហើយនៅនេះយើងមាន calendar ថ្ងៃណា birthday អ្នកណាគេនៅក្នុង Facebook របស់យើងហើយនៅនេះ host event អ្នកអាចធ្វើការបង្កើត event បានផងដែរណាបង្កើត event ខ្លួនឯងតែម្ដងឧទាហរណ៍យើង
រៀបចំ event ស្អីមួយយើងអាចធ្វើការបង្កើត event ខ្លួនឯងបានអូខេអញ្ចឹងខ្ញុំថាអ្នកនរគ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយបើសិនបើមិនទាន់បាន subscribe សូមជួយ subscribe ហើយជួយធ្វើការ share មួយផងណាអូខេជួបគ្នានៅវីដេអូក្រោយ Bye